លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ12រោចខែច័ន្ទឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី9ខែមេសាឆ្នាំ2026លោកជំទាវញ៉ែហើយមច្ចតាមហាបាសិកាពុទ្ធសាសនុបត្ថម្ភមកម្លាយកាយកម្យ៉ាងនិងក្រុមការងារតាមរយៈអាយដាមកឹងវណ្ណៈអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យព្រមទាំងសហការីបាននាំយកនៅទេយទានមួយចំនួនរួមមានមីមួយកេះម៉ាស់មួយកេះ គុយទាវគ្រៀមមួយកេះនិងភេសជ្ជៈប្រគេនដល់ព្រះសង្ឃវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដើម្បីត្រៀមក្នុងកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះដែលនៅក្នុងថ្ងៃនេះតបរិស័ទនៃក្រុងសរៃសុផាន់មានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យប្រគេនផាត់ដល់ព្រះសង្ឃនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្
ដែលបានអញ្ជើញមកដល់វ័នប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដីមួយការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1លានតម្លៃ20500រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នា ជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧច្ចយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ